ៅតែស្នេហិជនបន្ទាប់ពីអ៊ុយក្រែនបានបង្ហាញពីភាពជោគជ័យនៅក្នុងការវាយរុលចូលទៅមុខកាន់តែជ្រៅក្នុងតំបន់ខឺសរបស់រុស្ស៊ីនិងដណ្ដើមកាន់កាប់ភូមិជាច្រើនរុស្ស៊ីបានឆ្លើយតបវិញថាកងកម្លាំងរបស់ខ្លួនបានគ្រប់គ្រងនៅអ្វីដែលខ្លួនបានហៅថាជាមជ្ឈមណ្ឌលដឹកជញ្ជូនភស្តុភារដ៏សំខាន់ជាយុទ្ធសាស្ត្រនៃតំបន់ New York នៅភាគខាងកើតក្នុងប្រទេសអ៊ុយក្រែនជាផ្នែកនៃកម្លាំងរុញច្រានរបស់ទីក្រុងមូស្គូដើម្បីដណ្ដើមយកតំបន់ Donetsk ទាំងមូលខណៈកងទ័ពអ៊ុយក្រែនព្យាយាមវាយសម្រុកនៅក្នុងតំបន់ខឺសរបស់រុស្ស៊ីបន្ទាប់ពីការវាយប្រហារឆ្លងព្រំដែនដ៏គួរឲ្យភ័យផ្អើលចាប់ផ្ដើមកាលពីថ្ងៃទី6ខែសីហាជោគវាសនារបស់តំបន់ New York ដែលសារព័ត៌មាន Reuters មិនអាចបញ្ជាក់ដោយឯករាជ្យគឺជាការរំលឹកថាកងកម្លាំងរុស្ស៊ីនៅតែកំពុងបន្តប្រតិបត្តិការជាមួយការវាយលុករបស់ពួកគេនៅភាគខាងកើតអ៊ុយក្រែនរុស្ស៊ីបានប្រកាសដាច់ដោយឡែកពីគ្នាពីការប្រមូលផ្ដុំកងកម្លាំងយោធាថ្មីនៅតំបន់ Kherson និងតំបន់ព្រំដែនពីរផ្សេងទៀតខណៈខ្លួនព្យាយាមទប់ទល់ការលុកលុយដោយមិនបង្វែរកងកម្លាំងចេញពីសមរភូមិជួរមុខដែលស្ថិតនៅជ្រៅក្នុងប្រទេសអ៊ុយក្រែនរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីលោកអាន់ដ្រេ ពេលូសូវបាននិយាយថាស្ថាប័នសម្របសម្រួលថ្មីមួយបានចាប់ផ្ដើមធ្វើការទាំងយប់ទាំងថ្ងៃដើម្បីតំណាក់តំណងរវាងក្រុមអាជ្ញាធរក្នុងតំបន់នៃបញ្ជាការកងទ័ពនិងក្រសួងការបរទេសចំណែកមេបញ្ជាការកម្ពុជារបស់អ៊ុយក្រែនវិញលោកអូឡេកសាន់ដឺស៊ីស្គីបាននិយាយកាលពីថ្ងៃអង្គារថាកងកម្លាំងរបស់លោកបានវាយប្រហាររុលទៅមុខចម្ងាយចន្លោះពី28ទៅ35គីឡូម៉ែត្រទៀតចូលទៅជ្រៅក្នុងប្រទេសរុស្ស៊ីដោយដណ្ដើមយកបានផ្ទៃដីជាង1200គីឡូម៉ែត្រក្រឡារួមទាំងភូមិចំនួន93ជាតួលេខដែលសារព័ត៌មាន Reuters មិនទាន់អាចបញ្ជាក់បាននៅឡើយរុស្ស៊ីបានបដិញ្ញាកំទេចការលុកលុយនេះប៉ុន្តែពុំបានបង្ហាញសញ្ញាថាខ្លួនបានបណ្ដេញកងកម្លាំងអ៊ុយក្រែនចេញពីតំបន់នេះនៅឡើយនោះទេរហូតមកដល់ពេលនេះខណៈដែលរុស្ស៊ីបានវាយរុលទៅមុខបន្ថែមនៅភាគខាងកើតរបស់អ៊ុយក្រែនជាការសងសឹកវិញនោះមេដឹកនាំរបស់អ៊ុយក្រែនលោកវ៉ឡូឌីមៀសេឡែនស្គីបានត្អូញត្អែពីស្ថានភាពលំបាកខ្លាំងនៅតំបន់ភាគខាងកើតក្នុងទីក្រុងដូណេតនិងតំបន់ផ្សេងទៀតខណៈកងកម្លាំងរុស្ស៊ីបង្កើនកិច្ចខិតខំប្រឹងប្រែងបន្តសង្គ្រាមរបស់ខ្លួនអំឡុងចុះពិនិត្យស្ថានភាពនៅរោងចក្រមួយលោកបាននិយាយថាស្ថានភាពនៅសមរភូមិជួរមុខភាគខាងកើតរបស់អ៊ុយក្រែននៅជិតមជ្ឈមណ្ឌលដឹកជញ្ជូនភស្តុភារយុទ្ធសាស្ត្រ Pokrov និងជិតតំបន់ Terek ក៏កំពុងជួបការលំបាកខ្លាំងផងដែរលោកប្រធានាធិបតីអ៊ុយក្រែនរូបនេះបានអំពាវនាវរកយន្តហោះចម្បាំងនិងអាវុធជាថ្មីទៀតពីប្រទេសជាសម្ព័ន្ធមិត្តក្រុមអ្នកដឹកនាំលោកខាងលិចនិយាយថាខ្លួននឹងមិនបញ្ជូនអាវុធនិងយន្តហោះចម្បាំងតាមបំណងអ៊ុយក្រែនទេព្រោះបារម្ភថាចំនួននឹងកាន់តែរីកធំនាយសេនាធិការរបស់ប្រទេសអ៊ុយក្រែនបាននិយាយលើបណ្ដាញសង្គម Facebook ថាការប៉ះទង្គិចគ្នាចំនួន14លើកត្រូវបានរាយការណ៍នៅក្នុងតំបន់ Torez និង34លើកនៅក្នុងតំបន់ Pokrov ចាប់តាំងពីការចាប់ផ្ដើមវាយលុករបស់រុស្ស៊ី UN បានលើកឡើងថាជនស៊ីវិលប្រមាណជា 11,000 នាក់ត្រូវបានសម្លាប់នៅអ៊ុយក្រែនចាប់តាំងពីការវាយលុករបស់ប្រទេសរុស្ស៊ីការិយាល័យឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សអង្គការសហប្រជាជាតិបាននិយាយថាជនស៊ីវិលយ៉ាងហោចណាស់ 11,520 នាក់ត្រូវបានសម្លាប់នៅក្នុងប្រទេសអ៊ុយក្រែនចាប់តាំងពីរុស្ស៊ីបានចាប់ផ្ដើមការវាយលុករបស់ខ្លួនតួលេខនេះគ្របដណ្ដប់រយៈពេលចន្លោះខែកុម្ភៈឆ្នាំ2022ដល់ខែកក្កដាក្នុងឆ្នាំនេះអ្នកស្លាប់រួមមានកុមារក្រោម18ឆ្នាំចំនួន633នាក់ការិយាល័យអង្គការសហប្រជាជាតិនិយាយថាមនុស្សយ៉ាងហោចណាស់គឺចំនួន 23,640 នាក់បានរងរបួសនៅក្នុងអំឡុងពេលនោះទោះជាយ៉ាងនេះក្តីការិយាល័យអង្គការសហប្រជាជាតិជឿជាក់ថាតួលេខពិតប្រាកដនៃចំនួនអ្នកស្លាប់និងរបួសរបស់ជនស៊ីវិលគឺខ្ពស់ជាងនេះខណៈដែលរបាយការណ៍ពីតំបន់មួយចំនួនដែលប្រយុទ្ធគ្នាខ្លាំងគឺនៅតែបន្តកំពុងរងចាំការបញ្ជាក់ខែកក្កដាឆ្នាំ2024គឺជាខែដែលមានអ្នកស្លាប់ច្រើនបំផុតសម្រាប់ជនស៊ីវិលចាប់តាំងពីខែតុលាឆ្នាំ2022ដោយចំនួនអ្នកស្លាប់បានកើនឡើងដល់219នាក់របាយការណ៍នេះបានបន្ថែមទៀតថាមនុស្សយ៉ាងហោចណាស់43នាក់ត្រូវបានសម្លាប់នៅថ្ងៃទី8ខែកក្កដាឆ្នាំនេះបន្ទាប់ពីកងកម្លាំងរបស់រុស្ស៊ីបានវាយប្រហារដាមីស៊ីលទ្រង់ទ្រាយធំទៅលើរដ្ឋធានីគីវរបស់អ៊ុយក្រែននិងផ្នែកផ្សេងទៀតរបស់ប្រទេសការិយាល័យរបស់អង្គការសហប្រជាជាតិក៏បានកត់សម្គាល់ផងដែរថាការវាយប្រហារបន្តបន្ទាប់បានដាក់គោដៅលើស្ថាប័នវិទ្យាសាស្ត្រដែលបានបំពានទៅលើច្បាប់មនុស្សធម៌អន្តរជាតិផងដែររបាយការណ៍បានបន្ថែមទៀតថាអាគីពេតចំនួន68កន្លែងត្រូវបានបំផ្លាញនិង478កន្លែងផ្សេងទៀតបានរងការខូចខាតចាប់តាំងពីការចាប់ផ្ដើមនៃការវាយលុករបាយការណ៍បញ្ជាក់ដែរថាអាគារសិក្សាចំនួន294កន្លែងត្រូវបានបំផ្លាញនិង1012កន្លែងផ្សេងទៀតបានរងការខូចខាត
នៅពេលនេះនិយាយអំពីបញ្ហារុស្ស៊ីនិងអ៊ុយក្រែនដែលស្ថានភាពសង្គ្រាមរវាងប្រទេសទាំងពីរនៅតែបន្តអស់រយៈពេលជាង2ឆ្នាំទៅហើយហើយពិសេសបច្ចុប្បន្ននេះគឺសង្គ្រាមនេះបានឈានចូលដំណាក់កាលថ្មីមួយទៀតគឺដំណាក់កាលដែលអ៊ុយក្រែនបានវាយលុកចូលទៅក្នុងទឹកដីរបស់រុស្ស៊ីវិញព្រោះតែអ្នកជនអ៊ុយក្រែននៅពេលនេះត្រូវបានគេមើលឃើញថាកំពុងតែព្យាយាមពង្រឹងកម្លាំងរបស់ខ្លួនផងដែរនៅតំបន់ភាគខាងកើតនៃទឹកដីអ៊ុយក្រែនខ្លួនឯងស្របពេលដែលដៃម្ខាងទៀតកំពុងតែព្យាយាមវាយសម្រុករុលទៅមុខនៅក្នុងតំបន់ Kursk នៅលើទឹកដីរបស់ប្រទេសរុស្ស៊ីភាគខាងលិចដែលគេកំពុងតែរង់ចាំតាមដានមើលថាតើអ៊ុយក្រែនអាចមានលទ្ធភាពធ្វើបានល្អកម្រិតណានៅក្នុងស្ថានភាពដ៏តឹងតែងនេះប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយនៅថ្ងៃពុធទី21ខែសីហាឆ្នាំ2024ម្សិលមិញនេះថាកម្លាំងអ៊ុយក្រែនបានបង្កើនការពង្រឹងទប់ទល់នឹងកងទ័ពទីក្រុងមូស្គូលើសមរភូមិនៅក្នុងតំបន់ Pokrovsk នៅភាគខាងកើតនៃប្រទេសអ៊ុយក្រែនខណៈនៅតែបន្តការប្រយុទ្ធដ៏ខ្លាំងក្លានៅលើតំបន់ Kursk តាមព្រំដែនប្រទេសរុស្ស៊ីនៅក្នុងសន្ទរកថាតាមទូរទស្សន៍លោក Zelensky បានជំរុញបណ្ដាដៃគូរបស់ក្រុងគៀវឲ្យរក្សាការវិភាគដែលបានព្រមព្រៀងគ្នាសម្រាប់ការផ្គត់ផ្គង់អាវុធដល់យោធាអ៊ុយក្រែនដោយបន្ថែមថាការវាយប្រហារដៃខ្លួនបានចាប់ផ្ដើមលើតំបន់ Kursk របស់រុស្ស៊ីកាលពីថ្ងៃទី6ខែសីហាកំពុងបន្តឲ្យកម្លាំងរបស់លោកបានគ្រប់គ្រងតំបន់មួយចំនួនប៉ុន្តែមិនផ្ដល់ព័ត៌មានលម្អិតនោះទេអ៊ុយក្រែនបានលើកឡើងកាលពីថ្ងៃពុធថាខ្លួនបានបំផ្លាញស្ពានបណ្ដែតទឹករបស់រុស្ស៊ីជាមួយនឹងអាវុធដែលផលិតដោយសហរដ្ឋអាមេរិកដើម្បីការពារការវាយលុករបស់ខ្លួនចូលទៅក្នុងតំបន់ Kursk ខណៈដែលក្រុងមូស្គូនិយាយថាកម្លាំងរបស់ខ្លួនបានបញ្ឈប់ការវាយរុលរបស់ក្រុងគៀវនៅទីនោះនឹងបន្តមានព្រៀបនៅភាគខាងកើតនៃប្រទេសអ៊ុយក្រែនក្រសួងការបរទេសអ៊ុយក្រែននិយាយថាទីក្រុងគៀវវាយដណ្ដើមបានទឹកដីកាន់តែធំនៅក្នុងតំបន់ Kursk ជាងទឹកដីដែលក្រុងមូស្គូដណ្ដើមបាននៅអ៊ុយក្រែននៅក្នុងឆ្នាំនេះរុស្ស៊ីបានហៅការវាយលុកនេះថាជាការបង្កើនភាពតានតឹងដោយក្រសួងការពារជាតិក្រុងមូស្គូនិយាយថាកម្លាំងខ្លួនបានកាន់កាប់តំបន់តាំងលំនៅ Zelene ដែលស្ថិតនៅចម្ងាយតិចជាង20គីឡូម៉ែត្រទៅភាគខាងកើតនៃមជ្ឈមណ្ឌលដឹកជញ្ជូនតំបន់ Pokrov របស់អ៊ុយក្រែនសហរដ្ឋអាមេរិកដែលជាម្ចាស់ជំនួយផ្នែកយោធាដ៏ធំសម្រាប់អ៊ុយក្រែនពិសេសនៅក្នុងអំឡុងពេលដែលមានសង្គ្រាមជាមួយនឹងរុស្ស៊ីនេះបានបង្ហាញអំពីក្តីបារម្ភចំពោះការវាយប្រហាររបស់អ៊ុយក្រែនលើតំបន់ Kursk របស់ប្រទេសរុស្ស៊ីគណៈក្រុងមូស្គូត្រៀមវាយបកវិញមន្ត្រីអាមេរិកម្នាក់បានប្រាប់សារព័ត៌មាន ABC News កាលពីថ្ងៃពុធសប្តាហ៍នេះថាកម្លាំងអ៊ុយក្រែនពុំទាន់បានបង្កើតខ្សែការពារនៅឡើយទេខណៈពួកគេបន្តប្រតិបត្តិការរបស់ខ្លួនចូលទៅក្នុងតំបន់ Kursk របស់ប្រទេសរុស្ស៊ីនៅកាលៈទេសៈនេះអាចឆ្លុះបញ្ចាំងពីទំនុកចិត្តរបស់អ៊ុយក្រែននៅក្នុងភាពជោគជ័យបន្ថែមទៀតសម្រាប់ការវាយលុកដែលធ្វើឲ្យមានក្តីបារម្ភខ្លាំងនៅក្នុងចំណោមមន្ត្រីអាមេរិកមួយចំនួនថាការបរាជ័យនៅក្នុងការទទួលបានជ័យជំនះនៅក្នុងពេលឆាប់ៗនេះអាចទុកឲ្យកងទ័ពរបស់ខ្លួនងាយរងគ្រោះចំពោះការវាយបករបស់រុស្ស៊ីនាពេលខាងមុខមន្ត្រីអាមេរិករូបនេះបានឲ្យដឹងថារុស្ស៊ីពុំបានចាប់ទុកការវាយប្រហាររបស់អ៊ុយក្រែននៅទីនោះជារឿងធ្ងន់ធ្ងរពីដំបូងនោះទេកាលពីថ្ងៃអង្គារសប្តាហ៍នេះដែរអ្នកនាំពាក្យមន្ត្រីបញ្ជាការលោកឧត្តមសេនីយ៍ Pat Ryder បាននិយាយថាសហរដ្ឋអាមេរិកបានមើលឃើញតែចំនួនតិចតួចនៃកម្លាំងរុស្ស៊ីដែលធ្វើដំណើរទៅកាន់តំបន់ Kursk ប៉ុន្តែឥឡូវនេះសហរដ្ឋអាមេរិកបានឃើញរលកទី2ដ៏សំខាន់នៃកងទ័ពរុស្ស៊ីកំពុងត្រៀមដើម្បីពង្រឹងតំបន់នេះដែលមកពីទីតាំងទាំងនៅក្នុងអ៊ុយក្រែននិងរុស្ស៊ីនេះដោយយោងតាមមន្ត្រីដែលបាននិយាយថាអង្គភាពមួយចំនួនអាចទៅដល់នៅក្នុងរយៈពេលប្រហែលថ្ងៃទៀតដោយភាគច្រើននៃការពង្រឹងកម្លាំងត្រូវបានរំពឹងទុកនៅក្នុងរយៈពេល2សប្តាហ៍ទៀតគឺតការព័ត៌មានកាន់តែពិសដារបន្ថែមទៀតអំពីស្ថានភាពសមរភូមិសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនដែលនៅពេលនេះយើងបានមើលឃើញថាសមរភូមិជាក់ស្ដែងមិនត្រឹមតែស្ថិតនៅតំបន់ភាគខាងកើតនៃប្រទេសអ៊ុយក្រែននិងតំបន់មួយចំនួនទៀតនៃទឹកដីអ៊ុយក្រែនទេសមរភូមិជាក់ស្ដែងក៏កំពុងស្ថិតនៅក្នុងតំបន់ Kursk ទឹកដីរុស្ស៊ីភាគខាងលិចផងដែរកន្លងមកនេះរុស្ស៊ីតែងតែប្រមាណជារឿយៗថាទឹកដីរបស់ខ្លួនហើយក៏រួមបញ្ចូលទាំងតំបន់ទាំង4ខេត្តទាំង4របស់អ៊ុយក្រែនដែលត្រូវបានរុស្ស៊ីដាក់បញ្ចូលជាបក្សសម្ព័ន្ធរបស់ខ្លួនកាលពីកន្លងទៅនេះគឺសុទ្ធសឹងថាជាដែនដីនៅក្រោមឆ័ត្រអង្គបាទនៅក្រោមឆ័ត្រនុយក្លេអ៊ែរបាទស្របពេលដែលរុស្ស៊ីត្រូវបានគេដឹងថាជាមហាអំណាចនុយក្លេអ៊ែរដ៏ធំសម្បើមមួយនៅលើពិភពលោកតើស្ថានភាពជារួមនៅពេលនេះវាអាចនឹងវិវត្តទៅជាយ៉ាងណាយើងមានការជួបរួមបន្ថែមពីលោកចិនសរិមអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV លោកសរិមជារួមតើប្រតិបត្តិការសឹករបស់អ៊ុយក្រែនលើទឹកដីរុស្ស៊ីនៅពេលនេះតើមើលទៅអាចនឹងបង្កឲ្យកើតមានជាវិបត្តិនុយក្លេអ៊ែរជាថ្មីទៀតដែរទេបាទបាទបើតាមការបញ្ជាក់ពីខាងភាគីរុស្ស៊ីជាពិសេសប្រព័ន្ធផ្សព្វផ្សាយ RT របស់ប្រទេសរុស្ស៊ីនឹងបានចុះផ្សាយថានៅពេលបច្ចុប្បន្ននេះកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនកំពុងតែប្រថុយប្រថានទៅនឹងហានិភ័យដែលកើតឡើងចេញពីទីតាំងនុយក្លេអ៊ែរសាប៉ូរីសាភាគខាងត្បូងនៃប្រទេសភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនពីព្រោះសាប៉ូរីសានេះជាតំបន់ភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនដែលរុស្ស៊ីវាយប្រហារដណ្ដើមយកបានចាប់តាំងពីថ្ងៃទី30ក្នុងរង្វង់ថ្ងៃទី30ខែកញ្ញាឆ្នាំ2022កន្លងទៅហើយទីតាំងនុយក្លេអ៊ែរនៅទីក្រុងសាប៉ូរីសានេះគឺជា
ថាមពលនុយក្លេអ៊ែរបែបស៊ីវិលធំបំផុតលើពិភពលោកហើយត្រូវបានចាត់ចូលថាជាទីតាំងថាមពលនុយក្លេអ៊ែរធំបំផុតទាំង10របស់ពិភពលោកដែរហើយពេលដែលរុស្ស៊ីវាយប្រហារដណ្ដើមបាននោះគឺខាងភៀកគីទាំងពីរបានវាយប្រហារគ្នាទៅវិញទៅមកតាមរយៈការបាញ់គ្រាប់កំភ្លើងធំតាមរយៈការបាញ់មីស៊ីលឬក៏ប្រើយានដ្រូនទម្លាក់គ្រាប់បែកទៅលើទីតាំងក្បែររោងចក្រថាមពលនុយក្លេអ៊ែរដែលជាហានិភ័យមួយសម្រាប់ភៀកគីរុស្ស៊ីនិងអ៊ុយក្រែនប៉ុន្តែនៅពេលបច្ចុប្បន្ននេះគឺទីភ្នាក់ងារថាមពលអាតូមិកអន្តរជាតិ IAEA កាលពីថ្ងៃទី7ខែកុម្ភៈឆ្នាំ2024កន្លងទៅបានធ្វើដំណើរទៅកាន់រោងចក្រថាមពលនុយក្លេអ៊ែរសាប៉ូរីសានេះ4លើកជាលើកទី4ហើយនៅពេលបច្ចុប្បន្ននេះ IAEA ក៏នៅតែបង្ហាញពីក្តីបារម្ភនៅត្រង់ថាប្រសិនបើភាគីទាំងពីរនៅតែវាយប្រហារគ្នានៅតែប្លោងគ្រាប់កំភ្លើងធំដាក់គ្នាជាពិសេសនៅក្បែរទីតាំងរោងចក្រថាមពលនុយក្លេអ៊ែរសាប៉ូរីសានេះនោះនៅពេលខាងមុខជាចៃដន្យអាចនឹងប៉ះចំទៅដល់ម៉ាស៊ីនប្រតិកោឬគេហៅ reactor នោះគឺនាំគ្រោះមហន្តរាយមិនត្រឹមតែសម្រាប់ប្រទេសអ៊ុយក្រែនមិនត្រឹមតែសម្រាប់ប្រទេសរុស្ស៊ីទេសូម្បីតែសម្រាប់ពិភពលោកទាំងមូលក៏ជៀសមិនរួចនឹងគ្រោះមហន្តរាយដែរដោយសារតែឥទ្ធិពលនៃថាមពលនុយក្លេអ៊ែរនៅក្នុងរោងចក្រថាមពលនុយក្លេអ៊ែរស៊ីវិលសាប៉ូរីសានេះគឺមានវិសាលភាពធំធេងក្នុងគ្រោះមហន្តរាយសម្រាប់ពិភពលោកសម្រាប់រុស្ស៊ីបានចោទប្រកាន់ថាភាគីអ៊ុយក្រែនទេដែលនៅពេលបច្ចុប្បន្ននេះគម្រាមកំហែងដោយបាញ់គ្រាប់កំភ្លើងធំឬក៏ប្រើយានដ្រូនទៅទម្លាក់គ្រាប់បែកនៅក្បែរទីតាំងរោងចក្រថាមពលនុយក្លេអ៊ែរពីព្រោះចាប់តាំងពីខែកញ្ញាឆ្នាំ2022កន្លងមកសាប៉ូរីសាស្ថិតនៅក្រោមការគ្រប់គ្រងរបស់ភាគីរុស្ស៊ីទាំងស៊ីវិលទាំងខាងយោធាហើយតំបន់សាប៉ូរីសានេះក៏ស្ថិតនៅក្រោមការគ្រប់គ្រងទាំងស្រុងពីកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីដែរដូច្នេះដែលរុស្ស៊ីទម្លាក់កំហុសទៅលើភាគីអ៊ុយក្រែននៅត្រង់ថានៅពេលបច្ចុប្បន្ននេះភាគីអ៊ុយក្រែនព្យាយាមប្លោងគ្រាប់កំភ្លើងធំនិងប្រើយានដ្រូនទៅវាយប្រហារទៅលើទីតាំងនានានៅក្បែររោងចក្រថាមពលនុយក្លេអ៊ែរសាប៉ូរីសាដែលអាចនឹងបង្កគ្រោះមហន្តរាយធំដល់ប្រទេសអ៊ុយក្រែននិងដល់ពិភពលោកទាំងមូលការបញ្ជាក់នេះដោយសារតែរឿងនឹងគឺពេលដែលរុស្ស៊ីបានដណ្ដើមយកទីតាំងរោងចក្រថាមពលនុយក្លេអ៊ែរសាប៉ូរីសាហើយរុស្ស៊ីបានបង្កើតឲ្យមានជាមូលដ្ឋានទ័ពនៅម្ដុំក្បែរនឹងដែរដូច្នេះមូលដ្ឋានយោធាឬក៏មូលដ្ឋានដាក់កំភ្លើងធំដាក់សម្ភារៈសឹកឬក៏ដាក់ភ័ស្តុភារផ្គត់ផ្គង់ផ្គងកងកម្លាំងយោធានៅក្បែររោងចក្រនោះគឺជាទីតាំងដែលអ៊ុយក្រែនវាយប្រហារអញ្ចឹងហើយបានពីអ៊ុយក្រែនបើមិនវាយប្រហារទៅលើកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីទេគឺបណ្ដោយឲ្យរុស្ស៊ីនៅគ្រប់គ្រងតំណែងដដែលហើយបើវាយប្រហារគឺវាប្រឈមទៅនឹងហានិភ័យដែលអាចធ្វើឲ្យប៉ះពាល់ដល់រោងចក្រថាមពលនុយក្លេអ៊ែរដូច្នេះបើតាមការចោទប្រកាន់ពីភាគីរុស្ស៊ីថាគឺអ៊ុយក្រែនកំពុងតែលេងល្បែងនុយក្លេអ៊ែរដែលនាំឲ្យមានគ្រោះមហន្តរាយដល់ខ្លួនឯងប៉ុន្តែបើតាមភាគីអ៊ុយក្រែនវិញបានបញ្ជាក់ថាការនេះគឺមកពីរុស្ស៊ីទេមិនមែនមកពីអ៊ុយក្រែនទេដោយសារតែរុស្ស៊ីចាប់យកទឹកដីអ៊ុយក្រែនទៅគ្រប់គ្រងដោយខ្លួនឯងទើបអ៊ុយក្រែនមានកាតព្វកិច្ចក្នុងការបណ្ដេញកងទ័ពរុស្ស៊ីចេញពីតំបន់នោះប៉ុន្តែរុស្ស៊ីដូច្នេះរហូតមកដល់ពេលនេះចាប់តាំងពីដំបូងរហូតមកដល់ពេលនេះទាំងរុស្ស៊ីនិងអ៊ុយក្រែននៅតែចង្អុលមុខគ្នាពាក់ព័ន្ធទៅនឹងផលប៉ះពាល់នានាដល់ហានិភ័យនៃរោងចក្រថាមពលនុយក្លេអ៊ែរនៅសាប៉ូរីសាភាគខាងត្បូងនៃប្រទេសអ៊ុយក្រែននឹងបាទបាទលោកសេរីឥឡូវយើងងាកទៅមើលទិដ្ឋភាពមួយទៀតមុនរុស្ស៊ីបើកនៅប្រតិបត្តិការពិសេសផ្នែកយោធារបស់ខ្លួនដែលតាមការហៅរបស់រុស្ស៊ីកន្លងមកចូលទៅក្នុងប្រទេសអ៊ុយក្រែននាព្រឹកប្រហែលថ្ងៃ24ខែកុម្ភៈឆ្នាំ2022គឺមុនថ្ងៃបើកប្រតិបត្តិការនោះគឺមានព័ត៌មានច្រើនបានចុះផ្សាយអំពីការអះអាងរបស់រុស្ស៊ីថាជាក់ស្ដែងរុស្ស៊ីអាចប្រើពេលខ្លីបំផុតនៅក្នុងការយកឈ្នះលើអ៊ុយក្រែនហើយមានប្រភពខ្លះថាប្រើពេលត្រឹមតែ72ម៉ោងថែមទៀតផងនៅក្នុងការយកឈ្នះប៉ុន្តែជាក់ស្ដែងឥឡូវនេះជាង2ឆ្នាំហើយសង្គ្រាមមិនទាន់ចប់មិនតែប៉ុណ្ណោះមានវត្តមានទាហានអ៊ុយក្រែននឹងមិនក្រោម 1,000 នាក់ទេរួមជាមួយនឹងយុទ្ធឧបករណ៍ជាច្រើនរថក្រោះរថបៀដែកយានដ្រូនបានវាយលុកចូលទៅក្នុងតំបន់ខឺសទឹកដីរុស្ស៊ីនៅភាគខាងលិចនឹងថែមទៀតតែទាំងអស់នេះវាឆ្លុះបញ្ចាំងយ៉ាងណាអំពីរុស្ស៊ីដែលជាកន្លងមកគឺតែងតែអះអាងថាខ្លួនជាមហាអំណាចដ៏ធំនោះបាទបាទចំពោះភាគីរុស្ស៊ីគឺរយៈពេលសប្តាហ៍នេះទៀតចូលដល់សប្តាហ៍ទី3ហើយដែលកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនស្ថិតនៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីគឺទីតំបន់កឺសដូច្នេះអ៊ុយក្រែនរួមទាំងប្រព័ន្ធផ្សព្វផ្សាយលោកខាងលិចជាច្រើនបានចុះផ្សាយព្រងព្រាតរហូតមកដល់ពេលនេះដូចគ្នាដែរថារុស្ស៊ីគឺជាខ្លានៅក្នុងកណ្ដាស់
ដែលលបីថាជាមហាអំណាចយោធាលំដាប់លេខ2នៅលើពិភពលោកប៉ុន្តែទីបំផុតគឺចាញ់ប្រៀបអ៊ុយក្រែនហើយបណ្ដោយឲ្យអ៊ុយក្រែនដែលជាប្រទេសតូចតាចវាយប្រហារចូលទៅក្នុងទឹកដីរុស្ស៊ីហើយរហូតមកដល់ពេលនេះសប្តាហ៍ទី3ហើយគឺរុស្ស៊ីមិនអាចធ្វើអីអ៊ុយក្រែនបានដូច្នេះវាជាការចុះផ្សាយចំអកទាំងលោកវ្លូឌីមៀសេឡែនស្គីទាំងមន្ត្រីសំខាន់សំខាន់ខាងយោធារបស់ប្រទេសអ៊ុយក្រែនក៏បាននិយាយប្រហាក់ប្រហែលគ្នាថារុស្ស៊ីបានតែមាត់ទេប៉ុន្តែនៅពេលនេះគឺមិនអាចធ្វើអីអ៊ុយក្រែនបានទេជាបែបមួយទៅប៉ុន្តែបែបមួយទៀតមិនចេះចាប់តាំងពីសង្គ្រាមផ្ទុះឡើងកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022កន្លងទៅតាមពិតរុស្ស៊ីប៉ាន់ប្រមាណថាក្នុងរយៈពេលជាង70ម៉ោងមែនក្នុងការក្រសោបយកអ៊ុយក្រែនបានតែពេលដែលសង្គ្រាមផ្ទុះឡើងគឺមិនមែនអ៊ុយក្រែនម្នាក់ឯងទេប្រទេសមហាអំណាចនៅលើពិភពលោកដែលល្បីល្បាញខាងសមត្ថភាពយោធាដែរនោះក៏ចូលស្រុះគ្នាទៅជួយប្រទេសអ៊ុយក្រែនដែលនៅពេលបច្ចុប្បន្ននេះអ៊ុយក្រែនគ្មានអ្វីទាំងអស់គឺពឹងផ្អែកទាំងស្រុងទៅលើជំនួយលោកខាងលិចជាពិសេសសហរដ្ឋអាមេរិកបារាំងអង់គ្លេសអាល្លឺម៉ង់និងប្រទេសផ្សេងទៀតបើតាមការគាគររបស់សហរដ្ឋអាមេរិកចាប់តាំងពីឆ្នាំ2022កន្លងទៅគឺមានប្រទេសរហូតដល់ទៅ42ប្រទេសនៅលើពិភពលោកនេះដែលស្ម័គ្រស្មោះនឹងសន្យាថាជួយអ៊ុយក្រែនតាមលទ្ធភាពដែលខ្លួនអាចធ្វើបានជាពិសេសសហរដ្ឋអាមេរិកបារាំងអង់គ្លេសអាល្លឺម៉ង់ដែលជាប្រទេសមហាអំណាចសហភាពវុធនៅលើពិភពលោកដែរក៏ជួយអ៊ុយក្រែនដែរដូច្នេះបើលើកឡើងថារុស្ស៊ីខ្សោយដែលអួតបានតែមាត់ដែលធ្វើឲ្យអ៊ុយក្រែនវាយប្រហារចូលទៅក្នុងទឹកដីរុស្ស៊ីនេះក៏ជារឿងមួយដែរប៉ុន្តែបើនិយាយមួយបែបទៀតថាទោះបីរុស្ស៊ីខ្លាំងយ៉ាងណាក៏ដោយក៏ពិបាកទប់ទល់ដែរពីព្រោះប្រទេសដែលជួយអ៊ុយក្រែននោះសុទ្ធតែជាប្រទេសមហាអំណាចដូចជាសហរដ្ឋអាមេរិកបារាំងអង់គ្លេសអាល្លឺម៉ង់គ្រាន់តែសហរដ្ឋអាមេរិកបារាំងអង់គ្លេសជាមហាអំណាចនុយក្លេអ៊ែរនៅលើពិភពលោកស្រាប់តែហើយដូច្នេះសមត្ថភាពយោធាក៏មិនក្រោមរុស្ស៊ីប្រមាណដែរអញ្ចឹងហើយបានជាបើថារុស្ស៊ីអន់ក៏ថាបានប៉ុន្តែបើថាសហរដ្ឋអាមេរិកឬក៏បារាំងអង់គ្លេសអន់ក៏ថាបានដោយសារតែរហូតមកដល់ពេលនេះសង្គ្រាមនៅតែនៅហើយសង្គ្រាមនៅអ៊ុយក្រែននេះរុស្ស៊ីបានលើកឡើងដដែលដដែលទាំងរដ្ឋមន្ត្រីការពារជាតិទាំងលោកវ្លាឌីមៀពូទីនប្រធានាធិបតីរុស្ស៊ីថាសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននៅពេលបច្ចុប្បន្ននេះជាសង្គ្រាមតំណាងមិនមែនជាសង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីទេគឺជាសង្គ្រាមរុស្ស៊ីម្នាក់ឯងតទល់ជាមួយនឹងប្រទេស40ជាង40នៅលើពិភពលោកក្នុងនោះក៏មានសហរដ្ឋអាមេរិកបារាំងអង់គ្លេសអាល្លឺម៉ង់ផងដែរដូច្នេះសហរដ្ឋអាមេរិកអង់គ្លេសបារាំងអាល្លឺម៉ង់ធ្វើសង្គ្រាមដោយផ្ទាល់ជាមួយរុស្ស៊ីគ្រាន់តែយកអ៊ុយក្រែនជាតំណាងតែប៉ុណ្ណោះដូច្នេះសរុបមកវិញនៅពេលបច្ចុប្បន្ននេះទោះបីជាអ៊ុយក្រែនចូលក្នុងដីរុស្ស៊ីនៅតំបន់កឹសគឺអ៊ុយក្រែនគ្រប់គ្រងបានក្នុងរង្វង់1250គីឡូម៉ែត្រក្រឡាដូច្នេះបើនិយាយពីទឹកដី1250គីឡូម៉ែត្រក្រឡាគឺទឹកដីតូចដែរទេដែលចូលទៅក្នុងដីរុស្ស៊ីក្នុងរង្វង់ប្រហែលជា10គីឡូម៉ែត្រប៉ុណ្ណឹងទេដូច្នេះវាតិចអញ្ចឹងហើយទោះជាយ៉ាងណាក៏ដោយក៏ថារុស្ស៊ីគ្មានសមត្ថភាពក៏ថាបានប៉ុន្តែថាជាសង្គ្រាមតំណាងមួយទល់នឹង42ប្រទេសក៏អាចថាបានដែរបាទ